ពីមុនស្ត្រីណាចេះផឹកស្រាគេថាស្រីយ៉ាប់ហើយវាថាមកភូមិមកភូមិមានម្នាក់ស្រីណាមួយផឹកស្រាអីហ្នឹងគឺថាយ៉ាប់បដ ாய் គេចាប់ទុកថាស្រីយ៉ាប់ប៉ុន្តែឥឡូវបើក្មេងស្រីមិនចេះផឹកស្រាមិនចេះផឹកនិយាគេថាយ៉ាប់ស្រីវិញណាទៅសីកាទៅអីអីហ្នឹងគឺថាបើមិនចេះលើកកៅលើកអីទេអាហ្នឹងគេថាមិនកើតទេឯងផឹកទឹកក្រូចម្នាក់ឯងអត់កើតមនុស្សមិនច្រឡំគេប្រោយណាដូចម្នាក់ធ្លាប់និយាយជាមួយអាត្មាគាត់នៅលឺទេប្រុសទៅធ្វើការជាកាយហើយស្ដាប់តាមឪពុកជ្រះថ្លានឹងពុទ្ធសាសនាមិនផឹកសារាមិនផឹកគ្រឿងស្រវឹងដើរជាមួយគេគេគិតថាមនុស្សមិនដឹងពីមនុស្សសម័យណាទៅវិញវាមិនមែនជាមនុស្សសម័យបច្ចុប្បន្ននេះបើមនុស្សសម័យបច្ចុប្បន្ននេះគឺគេត្រូវចេះផឹកវិជ្ជានឹងតែមកបានគេសរសើរបានគេថាល្អណាហ្នឹងហើយចេះទៅគេសរសើរសង្គមគេសរសើរអញ្ចឹងសង្គមគេសរសើរថាអញ្ចឹងចេះផឹកបានគេថាល្អប៉ុន្តែអាត្មាយោញោមមកប៉ែតនេះនៅពេលទៅឈឺថ្លើមញាតិញោមសំណួរប៉ែតដែលសួរ3ប៉ែតទៅប៉ែតសុរិនបន្តមកមក4ប៉ែតមកប៉ែតសុភសិទ្ធរួចទៅទៅប៉ែតសួនរេងនោះរហូតមកដល់កន្លែងនេះគឺប៉ែតបាំងកក់សំណួរដែលប៉ែតសួរទី1គេសួរថាតើធ្លាប់ផឹកគ្រឿងស្រវឹងអត់អាល់កូហុលនឹងធ្លាប់ផឹកអត់សំណួរសួរដូចតែគ្នាពេទ្យសួរឲ្យតែប៉ះប៉ាល់ខ្លាំងហ្នឹងគឺគេសួរសំណួរហ្នឹងសួរថាយ៉ាងម៉េចតើវាចំណេញអីខ្លះសម្រាប់សុខភាពរបស់យើងហ្នឹងហើយអបាយមុខព្រះសម្មាសម្ពុទ្ធយើងអាចហៅថាបណ្ឌិតហើយណាយើងហៅបណ្ឌិតជាកំពូលបណ្ឌិតជាអគ្គបណ្ឌិតជាមហាបណ្ឌិតព្រះអង្គតែដៀលថាស្រាគឺជាអបាយមុខអបាយមុខប្រែថាម៉េចប្រែថាប្រធាននៃសេចក្តីវិនិច្ឆ័យលើអាត្មារាប់ត្រួសត្រួសថាវិនិច្ឆ័យអីខ្លះទី1វិនិច្ឆ័យលុយណាមនុស្សយើងអត់បាយមិនអាចទ្រាំបានទេអត់ស្រាបានណាផឹកស្រាអត់បាយងាប់តែលើក្នុងឯងគ្រោះថ្នាក់ចរាចរណ៍ស្ទើរតែ60-70%ស្ដាប់ការផ្សាយគឺបណ្ដាលមកពីស្រវឹងធ្លាក់ភ្នែកតបាយជាមុខទេវិនិច្ឆ័យទេវិនិច្ឆ័យកាប់គ្នាសម្លាប់គ្នាជាងពាក់កណ្ដាលភាគរយកើតមកពីការស៊ីផឹកឆ្លោះតោះតែងគ្នាតើពិតទេត្រូវទេប្រពុតថាត្រូវទេត្រូវទៀតដូចជារឿងមេរោគអបាកាមរោគផ្សេងផ្សេងរោគអេតរោគអីនោះគេខំស្បស្អាយទៅស្បស្អាយថាឲ្យប្រើស្អីការពារទៅប៉ុន្តែមនុស្សស្វឹងវាចេះស្ដាប់ស្វឹងទៅមាននឹងនាំឲ្យកើតរោគផ្លូវភេទនឹងច្រើនទៀតអ្នកខ្លះមិនតន់ត្រូវស្រាមិនចេះឆ្លោះតោះតេងគ្នាទេប្តីប្រពន្ធផឹកស្រវឹងមកដល់ផ្ទះវៃជេរប្រពន្ធកូនវិនិច្ឆ័យទេវិនិច្ឆ័យវិនិច្ឆ័យសេចក្តីសុខនៅក្នុងក្រុមគ្រួសារ
ច្រើនទៀតវិមានសុខភាពអស់លុយឥតអំពើមនុស្សទាំងអស់ហ្នឹងបើនិយាយពីការធ្វើ donation ការធ្វើអំណោយទានជាសង្គ្រោះអ្នកដតីឥឡូវលឺណាចំនួនលេខទឹកអូយើងរៃគ្នាបន្តិចបន្តួចម្នាក់ទៅជួយគ្នាធ្វើទេមិនធ្វើទេស្ដាយលុយណាស់500 1000ដបមិនរួចទេប៉ិនបើផឹកស្រាហ្នឹងឯងនេះផឹកអួតគ្នានិយាយពីអ្នកមានអ្នកមានផឹកអួតគ្នាទៅក្នុងហាងហ្នឹងមានដបអីអាមួយដបប្រមាណមួយដប50ដុល្លារឬក៏មួយដប100ដុល្លារអង្គុយជិតគ្នាហ្នឹងណាគឺមិនមែនផឹកអាស្មើគេហ្នឹងគឺទៅសួរអាណាដែលវាថ្លៃជាងគេទោះបីជាខ្លួនឯងមិនធ្លាប់ក៏ដោយដើម្បីបង្ហាញថាអញក្លៀបលើហើយឃើញមកអួតគ្នារឿងចឹងទេដែលបង្អួតគ្នារឿងជួយមនុស្សទេអត់ទេហើយបើថាវាគេទៅជួយវិញវាតបតប្រកាសបិទផ្លាអស់អំណោយលោកនេះអំណោយលោកនោះសូមបីទៅចូលលុយផ្សាយប៉ុស្តិ៍វិទ្យុហ្នឹង12000 20000រៀលបាត់ឈ្មោះម្បានបើទៅទិញស្រាផឹកអស់4 10 200000មិនដែលផ្សាយឈ្មោះម្ដងឃើញទេអំពើអត់ប្រយោជន៍ហ្នឹងធ្វើពេញប្រទេសវិនិច្ឆ័យច្រើនឆ្លោះតោះតែងគ្នាក្នុងគ្រួសារហើយបែងមុខមានស្អីទៀតលបែងស៊ីសងលបែងស៊ីសងវិនិច្ឆ័យទេវិនិច្ឆ័យវិនិច្ឆ័យហើយវាសំតវិនិច្ឆ័យហើយស្រុកយើងវាសំតវិនិច្ឆ័យចឹងហើយសំតក្រចឹងហើយសំតអត់ចឹងហើយសំនឹងសំអីអាត្មាអ្នកដាក់គណីថាមែនទេអាត្មាមើលទៅតាមអំពើអាត្មាលើកឧទាហរណ៍រឿងមួយទៀតម្ដាយមានកូនប្រុស4នាក់ពេលចែកទ្រព្យសម្បត្តិឲ្យម្ដាយដឹងថាកូនចូលចិត្តលេងល្បែងម៉ែថាម៉ែឲ្យកូនលេងបានប៉ុន្តែត្រូវមកលេងផ្ទះម៉ែម៉ែអ្នកបើកកន្លែងឲ្យលេងម៉ែនឹងក៏ដាំបាយលក់ផងក៏ដាំក៏ធ្វើកាហ្វេលក់ផងតុងបៀតុងអប៉ោងតុងភ្លើងតុងក្រេទាំងអស់កូន4អ្នកនឹងលេងម្ដងនេះឈ្នះម្ដងនោះឈ្នះម្ដងនេះឈ្នះទីបំផុតអស់ទាំងអស់គ្នាសួរអ្នកណាបានប្រមាណថាមានបានអស់លេងសួរតែលុយនៅលើណាលុយនៅលើម៉ែតុងបៀតុងភ្លើងតុងកន្លែងអង្គុយណាຕ້ອງໃຫ້ລູກບາຍລູກຕຶກឲ្យປັ້ນຕາເວຈັນໃດມີບານປະຫານດາມມີບັນຄາອອກຄ ્લા ສຕາຕີໄດ້ບໍ່ຊີຈັ່ງແມ່ປະຍົນຈັ່ງທີ່ບາກາສິໂນກະດ້ອຍທີ່ບາກໃສກະດ້ອຍບໍ່ທີ່ມັນຈັນໃດທີ່ມັນອາດຖືເດໂດຍກາສິໂນປະຄາຍບຸກຄະລິກສະມານະທອກທອກນະຮອບຮ້ອຍຮອບປອນມະນຽມະນຽໃຫ້ສູ່ຕາບານລຸຍໄວນາຄືຢູ່ລຸຍຕາໄປນັກພືນັ້ນນະໂດຍປຽດໄດ້ຖ້າຈັກຊ្នោតខ្មែរយើងចេះរូបពាក្យល្អណាចាក់ឆ្នោតដកជើងនោមួយចេញគឺចាក់ឆោតនឹងគេដាក់ឲ្យប្របេះប្របេះខាង IT គេចេះណាមើលតលេខណាចូលច្រើនគឺកលៀសតន្តិចវាលោតបាត់ទៅហើយអញ្ចឹងអដល់តែលបែងចាញ់ហើយមែនតែស្រុកយើងស្រុកណាក៏គេលេងប៉ុន្តែអត្រាលេងខ្មែរយើងវាច្រើនជាងគេដូចលេងអញ្ចឹងបើសិនជាមនុស្សហ្នឹងកុំយកពេលទៅអង្គុយលេងល្បែងមួយថ្ងៃដាំស្ពៃបានតែមួយគុំសួរថាមនុស្ស14លានអ្នកបានស្ពៃប្រមាណគុំ14លានដើម14លានគុំហ្នឹងមួយថ្ងៃដាំតែមួយគុំចុះប៉ុន្តែបើយើងអង្គុយលេងល្បែងសួរថាបានស្អីចំណេញដល់ប្រទេសជាតិគឺបានតែខាតខាតអត់ប្រយោជន៍
ឯម្នាក់ម្នាក់ហ្នឹងបើនិយាយពីប្រជាជាតិហ្នឹងខ្ញុំស្រឡាញ់ជាតិណាខ្ញុំចង់ជួយជាតិប៉ុន្តែអង្គុយលេងតែល្បែងត្រូវដឹងថាក្រំតែយើងអង្គុយលេងល្បែងមានន័យថាបំផ្លាញជាតិទៅហើយបំផ្លាញទាំងខ្លួនឯងទៅទៀតខ្លះនឹងលៀងចានមិនតន់នឹងជ្រះផងមិនតន់ចេះធ្វើប្រគួនអាចផងចង់នោះទៅដឹកនាំប្រទេសនិយាយខ្ពស់ក៏ពពកចឹងបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យសាងពីតិចតិចទៅមនុស្សយើងឲ្យសាងស្មារតីពីតិចតិចទៅពីតិចតិចទៅមនុស្សយើងធ្វើអីមិនកើតច្រើនទឹកបន្ទោសតែទៅលើអ្នកដទៃអ្វីៗក្នុងលោកនេះគ្មានជាកម្មសិទ្ធិរបស់នរណាឡើយគឺសម្រាប់អ្នកមានសមត្ថភាពសម្រាប់អ្នកចេះក្តាប់ឱកាសនឹងចឹងអីវាមិនដែលថាមួយថ្ងៃដាំបានតែមួយគុំស្ទីឬក៏យើងធ្វើអីអីផ្សេងផ្សេងទៀតចឹងទៅអង្គុយវិភាគមើលពុទ្ធបរិស័ទទាំងឡាយក្មេងក្មេងទាំងឡាយវាចាប់តែក្មេងមិនស្ដាប់ទៅទៀតថាក្មេងស្ដាប់ឯតាតាក៏លែងស្ដាប់បានឡើយថាក្មេងទៅចោះគេជាប់រោសីគេជាប់មុខរបរចាស់ចាស់ឥឡូវនោះដល់រត្រែតទៅតាមរយៈទៅទៀតនោះទៅជាប់ជាមួយតុកកាហ្វេទៅជាប់ជាមួយបដាលជាមួយស្អីស្អីចឹងទៅធោអាអប់រំឯងមិនសូវចេះដល់តែយើងវាមិនសូវចេះធោអាបានស្អីទៅអប់រំកូនចៅរបស់យើងទង្វើមិនល្អនោះស្អាប់ព្រោះទៅដល់តែកូនចៅរបស់យើងចាស់ចាស់សក់អំបិលមិនឥឡូវហ្នឹងក៏យ៉ាប់ទីមួយនាងនាងសខ្ចីខ្ចីនៅតាមហាងហ្នឹងច្រើនតាតាតាហ្នឹងឯងគេគុំយើងមិនខ្ចីយើងឲ្យទិននឹងឲ្យគំរូយ៉ាងម៉េចទៅដល់កូនចៅយើងចំណងក្រោយគេទៅឆ្ងល់ដែរនឹងចឹងឡើងរឿងលបែងលបែងលបែងមកទី1ខាតការងារខាតដោយចំពោះហ្នឹងគឺខាតការងារហ្នឹងតែម្ដងដែលហៅថាបាយមកវាវិនាសចឹងអ្នកស្រែអ្នកចេការយើងចឹងហើយតែស្រែអ្នកហើយតែចេការហ្នឹងគឺអង្គុយលេងលបែងអង្គុយមើលទូរទស្សន៍ទំនេរចែក្រណតំណាំដាំដោះក្រណមិនឆ្អែតខ្លួនឯងមិនបាច់ដល់លក់ដូរអីមិនដាំមិនធ្វើស៊ីតែរបស់ផ្សារសោះឲ្យរាល់ថ្ងៃហ្នឹងរឿងអីវាមិនក្រវាពូជក្រវាមានក្នុងចិត្តពូជខ្ជិលវាមានក្នុងចិត្តហ្នឹងចឹងហើយតែអាត្មាដឹងថាអាត្មាកើតជាអ្នកស្រែដែរបានអាត្មាដឹងហ្នឹងបាននៅក្មេងៗឃើញនៅស្រុកកំណើតចេះនាំគ្នាដាំលពូដាំតឡាយអីទោះបីជាមិនបានទៅលក់អីណាក៏ចេះតែបរិភោគខ្លួនឯងវិញណាដែលទៅទិញផ្សារនោះឥឡូវដល់វាកើតអារោគខ្ជិលអស់ទៅជាប់ទៅលេងលបែងជាប់ស្អីស្អីចឹងទៅខ្ជិលទាំងអស់គ្នាទៅពឹងរបស់ផ្សារអ្នកចេការក៏ពឹងផ្សារអ្នកស្រែក៏ពឹងផ្សារតែពីមុនទេអ្នកផ្សារគេអត់បានដាំគេលក់សម្រាប់អ្នកផ្សារអញ្ចឹងទៅបន្លែបកូរអីឥឡូវអត់ទេអ្នកស្រែជីកកង់ទៅទិញពីផ្សារមកវិញដែរកប៉ិចកប៉ុកអង្គួនត្រកួនអីណាប់ដាក់ក្បែរផ្ទះមិនដាំហើយដល់តែអ្នកដាំវាតម្រូវមនុស្សច្រើនគ្នាស៊ីត្រូវធ្វើម៉េចត្រូវដាក់ថ្នាំឲ្យវាលឿនទៅសក់ពីល្ងាចក៏ប៉ិនកូនដៃព្រឹកឡើងក៏ប៉ិនកដៃហិញតិចងាប់អស់ហើយខ្មែរយើងនឹងមិនរស់យូរប្រហែលទេតាមអពីអីមកអំពីអ្នកដាំតម្រូវអ្នកស៊ីវាច្រើនគូអ្នកស៊ីវាសើអ្នកខ្ជិលទាំងអស់គ្នារងថ្ងៃនេះណាអាត្មានិយាយហ្នឹងនិយាយវាហួសផែនការត្រូវនិយាយប៉ុនអញ្ចឹងសេចក្តីខ្ជិលកោសច្ចៈហ្នឹងឃើញវារួមសំមកកន្លែងហ្នឹងមួយកោសច្ចៈក៏ជាបាយជាមុខដែរកន្លែងប្រធាននៃសេចក្តីវិនិច្ឆ័យហ្នឹងតែព្រះថាស្អីវិនិច្ឆ័យវិនិច្ឆ័យក្រណែយើងមិនគិត
យើងមិនពិចារណានាំគ្នារៀនធូរនាំទៅសូត្រធូរទៅរោធូររោទៅលោកស្រោចទឹកបានចេះស្អីអ្វីដែលព្រះអង្គប្រាប់យើងអត់រៀនអត់រៀនខ្ជិលអត់ពិចារណាអត់ឃើញគុណតម្លៃព្រះធម៌ទេបន្តិចបន្តិចនឹងមិនតាន់ចូលបរមត្តអភិធម្មអីផងគ្រាន់តែវិធីរស់កាលព្រះអង្គឲ្យជិះហាកន្លែងអាក្រក់អាក្រក់ហ្នឹងដូចជាស្រាអឺឲ្យមកលបែងទៅណាខ្ជិលកោសច្ចៈហ្នឹងខ្ជិលហ្នឹងគឺនាំឲ្យក្រពូជក្រអាហ្នឹងហើយយើងមើលមកយើងឧស្សាហ៍ទេរាល់ថ្ងៃមិនសូវចេះធ្វើខ្ញុំខ្លួនឯងទេទៅធ្វើតែខ្ញុំគេនឹងនៅម្ពិញហ្នឹងមួយខែ50ដុល្លារ40ដុល្លារហ្នឹងស៊ីអីអាត្មាកោតកំណត់ញោមប្រុសរបស់អាត្មាបែកពីពលពតមកវិញមិនខ្វះទេគេទៅស៊ីឈ្នួលធ្វើនេះស៊ីឈ្នួលធ្វើនោះគាត់មានកំណត់មួយថាគាត់បំរើពលពតអស់កម្លាំងហើយពីថ្ងៃនេះទៅគាត់ឈប់ធ្វើខ្ញុំគេហើយគាត់សុខចិត្តធ្វើខ្ញុំខ្លួនឯងធ្វើអីក៏ធ្វើខ្ញុំខ្លួនឯងកាយដីខ្លួនឯងដីខ្លួនឯងកាយដាំងខ្លួនឯងស៊ីខ្លួនឯងមែនគាត់មិនពឹងរបស់ផ្សារទេជុំវិញផ្ទះតែម្លូវទេមកនៅពោសាត់ហ្នឹងវាអត់ជាការដាំនៅតែកៅគាត់ដាំពេញតែផ្ទះជុំវិញផ្ទះស្អីក៏មានតឡាចនងទៅសក់លពៅធ្វើស្រែខ្លួនឯងដីខ្លួនឯងដាំនេះដាំនោះគាត់មិនទៅធ្វើខ្ញុំគេមែនទេ